គណៈបកភ្លឹងទៀននៅតែមិនបោះបង់ចោលការតស៊ូមតិផ្នែកផ្លូវច្បាប់ជាមួយនឹងស្ថាប័នជាតិជាពិសេសគឺក្រសួងមហាផ្ទៃតែម្ដងដើម្បីធ្វើយ៉ាងណាឲ្យយើងអាចធ្វើការផ្លាស់ប្ដូរសមាជិកក្រុមប្រឹក្សាគុំស្កាត់ស្របទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់ស្ដីអំពីការគ្រប់គ្រងរដ្ឋបាលគុំស្កាត់ហើយស្របនឹងសេចក្ដីណែនាំទាំងពីររបស់ក្រសួងមហាផ្ទៃជាងហើយបានយើងនៅពេលដែលមានការជួបឧបសគ្គបែបហ្នឹងនៅតែមានការរាំងស្ទះបែបហ្នឹងយើងក៏បានចោទសួរថាតើតម្លៃនៃសេចក្ដីណែនាំរបស់ក្រសួងមហាផ្ទៃនៅត្រង់ណាបើសិនបើក្រសួងមហាផ្ទៃបានចេញនៅសេចក្ដីណែនាំទាំងពីររួមទាំងត្រាទី16នៃច្បាប់ស្តីពីការគ្រប់គ្រងតំបន់គុំស្កាត់ហើយនៅតែអាជ្ញាធរមូលដ្ឋាននៅតែមិនអើពើអញ្ចឹងទេនេះគឺជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃដែលត្រូវពិនិត្យមើលឡើងវិញពីការអនុវត្តច្បាប់ជាពិសេសគឺពន្លឿននៃការពន្លឿននៅនីតិវិធីក្នុងការផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាគុំស្កាត់ធ្វើយ៉ាងណាឲ្យគណៈបកភ្លើងទៀនអាចធ្វើការផ្លាស់ប្តូរសមាជិកក្រុមប្រឹក្សាគុំស្កាត់របស់ខ្លួនដើម្បីឲ្យយើងអាចនៅតែអាចមានសិទ្ធិក្នុងការគ្រប់គ្រងថែទាំអង្គបោះឆ្នោតរបស់យើងសមាជិកក្រុមប្រឹក្សាគុំស្កាត់របស់យើងពីព្រោះសមាជិកក្រុមប្រឹក្សាគុំស្កាត់ជាសមាជិករបស់គណៈបកភ្លើងទៀនសមាជិកក្រុមប្រឹក្សាគុំស្កាត់របស់គណៈបកភ្លើងទៀនដែលគាត់ជាប់ឆ្នោតតាមរយៈរបស់គណៈបកភ្លើងទៀនអញ្ចឹងយើងមិនបោះបង់ទេយើងនឹងធ្វើលិខិតទៅក្រសួងអបតីឬក៏ស្នើជួបអាយរមបកនយោបាយរដ្ឋមន្ត្រីដើម្បីបញ្យលគាត់ក្រែងលោលិខិតដែលយើងផ្ញើទៅវានៅទៅតំណាមិនដល់អាយរមបកនយោបាយរដ្ឋមន្ត្រីអញ្ចឹងយើងធ្វើលិខិតម្សិលទៀតយើងនឹងធ្វើលិខិតមួយទៀតដើម្បីស្នើសុំជួបអាយរមបកនយោបាយរដ្ឋមន្ត្រីមកដើម្បីបញ្យលគាត់តល់ពីផលលំបាករបស់គណៈបកភ្លើងទៀន